ការកើនឡើងនៅប៉ះស្ដាំនិយមជ្រុលអ៊ុយក្រែនភ័យខ្លាចការចុះទន់ខ្សោយនៃសហភាពអឺរ៉ុបប្រឈមមុខនឹងរុស្ស៊ីការកើនឡើងសម្លេងនៃគណៈប៉ះស្ដាំនិយមជ្រុលដែលចេញពីលទ្ធផលនៃការបោះឆ្នោតអឺរ៉ុបត្រូវបានមើលឃើញជាមួយនឹងការព្រួយបារម្ភនៅអ៊ុយក្រែនដែលទុកចិត្តលើការគ្រប់គ្រងយោធាដែលកើនឡើងរបស់សហភាពអឺរ៉ុបដើម្បីរុញច្រានការឈ្លានពានរបស់រុស្ស៊ីស្ថានភាពនយោបាយនៅប្រទេសបារាំងត្រូវបានសង្កេតមើលដោយយកចិត្តទុកដាក់ដោយសារតែភាសារបស់លោកអេម៉ានុយអែលម៉ាក្រុងអំពីកងទ័ពជើងគោកនិងលទ្ធភាពនៃការវាយប្រហារមូលដ្ឋានរបស់រុស្ស៊ីបានបង្កជាក្តីសង្ឃឹមដ៏ធំធេងសម្រាប់អ៊ុយក្រែនលោកស្រីទេទីយ៉ាណាអូហ្គាកូវ៉ាដែលជាអ្នកកាសែតនិងជាអ្នកទទួលខុសត្រូវនាយកដ្ឋានអន្តរជាតិរបស់អ៊ុយក្រែន Crisis Media Center បានសម្ដែងការព្រួយបារម្ភថាយើងបានបញ្ជាស្ថានភាពអាក្រក់បំផុតប៉ុន្តែនិន្នាការជាតិនិយមដែលរីកចម្រើននៅសហភាពអឺរ៉ុបគឺមានភាពគ្រោះថ្នាក់ណាស់សម្រាប់អ៊ុយក្រែនយើងដឹងអំពីភាពជិតស្និទ្ធរវាងគណៈបក្សស្ដាំនិយមជ្រុលជាច្រើនជាមួយនឹងវិមានក្រឹមឡាំងហើយច្បាស់ណាស់ពួកគេនឹងមិនធ្វើឲ្យការងាររបស់យើងងាយស្រួលទេលោកស្រីលេសាវ៉ាស៊ីលេនកូអ្នកតំណាងរាស្ត្របកប្រឆាំងអ៊ុយក្រែនបានរៀបរាប់ថាយើងមិនមែនជាសមាជិកសហភាពអឺរ៉ុបហើយប្រជាជនយើងផ្ដោតអារម្មណ៍ខ្លាំងលើការវិវត្តនៃសង្គ្រាមជាពិសេសនៅតំបន់ខាគីវនិងដូណេតដែលមានការប្រយុទ្ធដ៏បំផ្លិចបំផ្លាញនេះប៉ុន្មានសប្តាហ៍ចុងក្រោយនេះប៉ុន្តែរឿងគណៈបក្សស្ដាំនិយមជ្រុលត្រូវបានគេអធិប្បាយជាច្រើននៅតាមប្រព័ន្ធផ្សព្វផ្សាយនិងពិភពនយោបាយនៅក្នុងចំណោមប្រធានបទដែលគួរឲ្យព្រួយបារម្ភក៏មានទំនាក់ទំនងហិរញ្ញវត្ថុរវាងអង្គការគណៈបក្សស្ដាំនិយមជ្រុលខ្លះនៅអឺរ៉ុបជាមួយនឹងរុស្ស៊ីទាំងនេះគឺជាទំនាក់ទំនងដែលបង្កការវែងញែកជាច្រើននៅក្នុងអតីតកាលជួនកាលជារឿងអាស្រូវទៀតដូចជានៅក្នុងប្រទេសអូទ្រីសបារាំងនិងអាល្លឺម៉ង់បើយោងតាមលោកស្រីលេសជាវ៉ាស៊ីលេនកូបានឲ្យដឹងថាអ្នកសង្កេតការក៏បានបញ្ជាក់អំពីភាពជិតស្និទ្ធនៃមនោគមវិជ្ជារវាងក្រុមស្ដាំនិយមជ្រុលនៅអឺរ៉ុបនិងទីក្រុងមូស្គូនៅលើប្រធានបទនានាដូចជាសេរីភាពបុគ្គលបញ្ហាទំនៀមទម្លាប់និងការគ្រប់គ្រងសន្តិសុខក្រុមស្ដាំនិយមជ្រុលគឺជាកន្លែងរីកធំធាត់នៃការឃោសនារបស់រុស្ស៊ីនៅខាងក្នុងសហភាពអឺរ៉ុបលោកស្រីលេសជាវ៉ាស៊ីលេនកូអធិប្បាយថានិន្នាការនេះត្រូវបានសម្ដែងដោយលោកវីកទ័រអូបានប្រធានាធិបតីហុងគ្រីដែលត្រូវបានមើលឃើញថាជាមិត្តរបស់លោកពូទីននិងត្រូវបានប្រើប្រាស់ដើម្បីសាបព្រោះការសង្ស័យដើម្បីធ្វើឲ្យទន់ខ្សោយដល់ការគ្រប់គ្រងរបស់អឺរ៉ុបចំពោះអ៊ុយក្រែនជាឧទាហរណ៍ដែលចោទជាសំណួរលើភាពស្របច្បាប់នៃព្រំដែនរបស់ប្រទេសហើយលោកអូបានក៏បានយកសន្ទរកថារបស់រុស្ស៊ីថ្លែងបន្តបន្តនៅអំឡុងយុទ្ធនាការសម្រាប់ប្រជាជនអឺរ៉ុបលោកវីកទ័រអូបានដាក់ខ្លួនជាអ្នកការពារសន្តិភាពប្រឈមនឹងភាគច្រើននៃប្រទេសអឺរ៉ុបដែលគាំទ្រសង្គ្រាមបើតាមគាត់យល់លោកស្រីទេទីយ៉ាណាអូហ្គាកូវ៉ាបារីសគុណជំហរមិនគោរពគោលការណ៍ច្បាប់មិនមានគណៈបកណាមួយហ៊ាននិយាយថាគេប្រឆាំងនឹងការគាំទ្រអ៊ុយក្រែននោះទេប៉ុន្តែនៅពីក្រោយសារសន្តិភាពរបស់ពួកគេជាការពិតពួកគេអំពាវនាវឲ្យយើងចរចាឲ្យបានលឿននិងដូច្នេះប្រគល់ដីឲ្យរុស្ស៊ីដើម្បីបញ្ចប់សង្គ្រាមនេះហើយជាលបាយរបស់វិមានក្រឹមឡាំងប៉ុន្តែអ្នកកសែតអ៊ុយក្រែនមើលឃើញនៅក្នុងលទ្ធផលការបោះឆ្នោតអឺរ៉ុបមិនមែនជាស្ថានភាពធ្ងន់ធ្ងរពេកនោះទេដោយសារទោះបីជាមានការកើនឡើងនៅក្រុមស្ដាំនិយមជ្រុលក្រុមគណៈបកដែលគ្រប់គ្រងអ៊ុយក្រែននៅតែមានសម្លេងភាគច្រើនជានិច្ច